សម្រាប់បងប្អូនដែលឃើញខ្យងបើរំនេះគេថាបងចេះថាខ្យងបើណាចេះរំទេនេះបងប្អូនដែលឃើញខ្យងបើរំអាចមើលវារំបានខ្យងបើនេះវាខុសពីខ្យងស្រែយើងគឺសាច់វាលឿងអញ្ចឹងណាចាសាច់វាលឿងហើយវាចេះខ្លាចមនុស្សទេខ្ញុំនិយាយចឹងយើងចង់កាន់វាចង់ធ្វើអីចង់និយាយចង់អីក៏ដោយសំខាន់តែវាស៊ីហើយវាមានខ្វល់មួយបងប្អូនណាទេវាមានចំណៃវាស៊ីហើយអញ្ចឹងហើយវារវើអញ្ចឹងហើយវាមានខ្វល់មួយបងប្អូនថាមានមនុស្សអត់មនុស្សមានអីហើយវាឆ្លាតណាវាយើងដាក់វាលើកោកនេះវាមានប្រម៉ោយមានមាត់វាសម្រាប់ដើរហៅតំបន់ទឹកវាចុះវាចេះនៅស្ងៀមឯខ្យងនេះវើបើមនុស្សយើងក៏ចាត់ទុកថាឆ្លាតដែរណានេះមើលសាច់វាសាច់របស់វានេះសាច់របស់វាចឹងហើយនេះវាវើចឹងសម្រាប់ជាខ្យងបើនេះយើងខុសពីខ្យងស្រែយើងណាចុះពីខុសពីខ្យងតែលេខ2តែលេខ3គឺសាច់វាមានពណ៌លឿងសាច់វាមានពណ៌លឿងហើយសាច់វាឆ្ងាញ់កាន់តែធំកាន់តែឆ្ងាញ់អត់ស្វិតទេកាន់តែធំកាន់តែឆ្ងាញ់កាន់តែយើងគួរចង់ហូបហើយយើងអាចធ្វើម្ហូបគ្រប់បែបយ៉ាងទាំងអស់ណាអញ្ចឹងសម្រាប់បងដែលចង់ចិញ្ចឹមខ្យងបើបងអាចចូលទៅបងជួយចុច Subscribe Channel ខ្ញុំទៅឲ្យដាក់រូបសញ្ញាកណ្ដឹងដែលមាននេះពីរសងខាងហ្នឹងណាហើយបងចូលទៅក្នុង Channel ទៅបងនឹងឃើញវីដេអូផ្សេងតាក់ទងជាមួយនឹងការចិញ្ចឹមខ្យងការភ្ញាក់ពងខ្យងនានាដែលតាក់ទងទាំងអស់ជាមួយការជុំខ្យងការដូរទឹកការថែមទឹកការថយទឹកអីគឺមានទាំងអស់អញ្ចឹងសម្រាប់បងដែលចង់ចិញ្ចឹមឬក៏អ្នករៀនចិញ្ចឹមដំបូងគឺបងអាចចូលទៅមើលបានហើយសម្រាប់បងដែលចិញ្ចឹមហើយបងចង់បានបទពិសោធន៍បន្ថែមផ្សេងអាចចូលទៅមើលបានព្រោះនៅក្នុងវីដេអូហ្នឹងគឺជាការចែករំលែកបទពិសោធន៍ផ្ទាល់របស់ខ្ញុំក្នុងការចិញ្ចឹមខ្យងបើនឹងផងដែរនេះបងប្អូនឃើញអាចវាណាស្ងៀមទេវាល្វីល្វើសូម្បីដៃយើងក៏វាជក់ដែរវាអត់ខ្លាចដៃយើងទេអូខេសម្រាប់បងដែលពេញចិត្តវីដេអូនេះសូមជួយចុចlike មួយមកអរគុណជួបគ្នានៅវីដេអូក្រោយៗទៀត